ពុកលាស្រុកលាញៀនអូនបងលាទៅប្រឡងបាក់ដុំបាញ់ចាប់សឹកសាណាស់វិជ្ជាឡៃសូតពីឆ្នាំហើយណាពុកម៉ែធ្វើការរកប្រាក់ចិញ្ចឹមគូនរៀងច្បាប់បាក់ដុបទៅខំប្រឹងទៅបានជោគជ័យនៃវិជ្ជាឡៃអ្នកហើយបានផ្ដល់ជាស្ពីលោកគ្រូអ្នកគ្រូតស៊ូខំប្រឹងបងរៀនអបាទូនមានចង់ឲ្យតែសឹងបានចេញបាក់ទុកឆ្នាំនឹងខ្ញុំតាំងចិត្តខំប្រឡងពូពីហែលឆ្លងបំណងមិនត្រូវប្រហែលប្រឡងអោយចប់មកម៉ែគុំរួយអោយសគុំម៉ែម្នាក់នេះសន្យាហើយធ្វើអោយបានលទ្ធផលប្រឡងខ្ញុំពងបានសុំរាជហើយពុកម៉ែរីជ្រីកាត់អាយរំភើបក្នុងប្រាណគុណបងគុណម៉ែគុណគ្រូជ្រៅទូកាស្មើដល់ក្តីសុខសាន្តចំណេះវិជ្ជាដល់គូប្រឡងខ្ញុំពងបានសុំរាជហើយអុកម៉ែរីជ្រីអាចអាយរំអើក្នុងប្រាណគុណបងគុណម៉ែគុណគ្រូជ្រៅហួតាស្មានដល់ក្តីសុខសាន្តចំណេះវិជ្ជាដល់ឆ្នាំយូរ